សូមប្រកាន់សំណួរមួយតាក់ទងជាមួយនឹងរឿងទិដ្ឋភាពនេះជាទូទៅដូចក្នុងសង្គមយើងបច្ចុប្បន្នហ្នឹងយើងតែងតែនិយាយប្រើពាក្យថាមកពីកម្មយើងទេមកពីកម្មឯងទេអញ្ចឹងនៅពេលដែលយើងជួបឧបសគ្គអីអញ្ចឹងហើយអញ្ចឹងតើទិដ្ឋភាពហ្នឹងអាចជាមជ្ឈាទិដ្ឋភាពដែរទេព្រះអង្គហើយវេកណាគាត់ថាមុននឹងបន្តទៅលើកម្មតោះតែយើងផងអស់ពីសមត្ថភាពសិនចាំយើងថាអូខេអស់ជំរឿអញ្ចឹងណាព្រះអង្គបានបន្តទៅលើកម្មដែរសោះបើពាក្យកម្មចាស់ពាក្យដិតមកគណៈសម្រាប់គណៈគិតមើលទៅយើងមើលអត់ឃើញទេព្រះអង្គហ្នឹងសូមព្រះអង្គជួយបកស្រាយនៅក្នុងភាពជាក់ស្ដែងយើងជាទូទៅយើងពាក្យថាជឿកម្មផលនេះគឺមិនមែនអ្វីអ្វីយើងពឹងផ្អែកហើយនិយាយថាមកពីកម្មយើងទេមកពីកម្មយើងទេហើយយើងអត់ធ្វើអីសោះកម្មវាមាន2គឺកម្មពីអតីតនិងកម្មបច្ចុប្បន្នការជឿហេតុផលជឿកម្មផលនេះមិនមែនឲ្យយើងពឹងផ្អែកទៅលើកម្មហើយយើងអត់ធ្វើអីសោះហ្នឹងហើយក៏វាមិនអាចទៅរួចដែរអញ្ចឹងកម្មហ្នឹងវាមាន2គឺមានអតីតកម្មហើយនិងមានបច្ចុប្បន្នកម្មដែលយើងបានសាងហ្នឹងហើយហើយនៅក្នុងការជឿកម្មផលនេះជាទ្រឹស្ដីមួយដែលគេយកទៅប្រើប្រាស់ជាមួយនឹងអ្នកមានវិបត្តិផ្លូវចិត្តច្រើនដែរគេហៅថាទ្រឹស្ដីកម្មផលហ្នឹងហើយទ្រឹស្ដីកម្មផលហ្នឹងដូចអ្នកពិបាកតកតងនឹងបញ្ហាស្មុគស្មាញចិត្តច្រើនមានវិបត្តិអីផ្សេងផ្សេងតកតងនឹងបាក់ស្បាតកតងអីជាដើមហ្នឹងក៏គេតែងតែយកទ្រឹស្ដីកម្មផលហ្នឹងយកទៅប្រើដើម្បីជួយឲ្យមនុស្សធូរស្រាលផ្លូវចិត្តពីព្រោះមនុស្សអត់ព្រមជួបរឿងក្នុងជីវិតមនុស្សអត់ព្រមទេអត់ព្រមថាហេតុអីបានអញ្ចឹងដូចជាហៅថាប្តីគាត់ស្លាប់ជួបវិបត្តិសេដ្ឋកិច្ចចោលលួចចោលប្លន់ចោលឆក់អីជាដើមគាត់អត់ព្រមទេហ្នឹងហើយឬក៏ជួបអយុត្តិធម៌ផ្សេងផ្សេងហ្នឹងគាត់អត់ព្រមថាអានឹងមកពីកម្មរបស់គាត់ទេពេលដែលគាត់អត់ព្រមថាហ្នឹងជាកម្មរបស់គាត់បានសាងគាត់នឹងកើតទុក្ខនេះគាត់នឹងកើតទុក្ខផ្លូវចិត្តពីព្រោះគាត់ថាកម្មអីព្រោះបច្ចុប្បន្នហ្នឹងគាត់មិនដែលលួចគេផងគាត់ធ្វើតែល្អណាខ្ញុំគិតអញ្ចឹងខ្ញុំគិតថាបច្ចុប្បន្នខ្ញុំមិនដែលលួចគេណាខ្ញុំមិនដែលលួចគេដែលគេញវាញ់គេដែលធ្វើអាក្រក់ប៉ុន្តែអតីតហ្នឹងយើងធ្លាប់ធ្វើអីខ្លះអញ្ចឹងក្នុងការពិចារណាកម្មផលហ្នឹងវាជួយឲ្យយើងហ្នឹងគិតថាអតីតកម្មយើងមានអញ្ចឹងយើងទទួលយើងជួបសុខក្តីក៏យើងព្រមថាហ្នឹងមកពីហេតុរបស់យើងបច្ចុប្បន្នប្រឹងប្រែងហេតុពីអតីតជួយឧបត្ថម្ភហ្នឹងហើយហ្នឹងជួបសុខក៏ដោយជួបទុក្ខក៏ដូចគ្នាដែរទោះបីបច្ចុប្បន្នយើងមើលថាយើងអត់បានទៅធ្វើអាក្រក់ច្រើននៃបញ្ហាអីក៏ជួបតែរឿងក៏យើងដឹងថាមកពីយើងហ្នឹងសាងហេតុពីមុនមកមិនល្អតែច្បាស់អញ្ចឹងថាប្រកបហ្នឹងតែជឿហេតុផលយល់ពីហេតុផលហ្នឹងថាវាសិតតែមានហេតុនិងផលរបស់វាគ្រប់គ្រាន់អញ្ចឹងប៉ុន្តែពាក្យថាជឿកម្មផលមួយទៀតដែលយើងដេកចាំកម្មផលទៅមិនបាច់ប្រឹងមិនបាច់ប្រែងមិនបាច់ខំជាមិនអត់ទេចាញោមព្រះសម្មាសម្ពុទ្ធព្រះអង្គពេញបារមីមកគ្រប់គ្រាន់ដើម្បីត្រាស់ដឹងជាព្រះពុទ្ធក៏មិនមែនព្រះអង្គនៅតែនគរព្រះអង្គអត់ធ្វើអីក្នុងបច្ចុប្បន្នត្រាស់ដឹងជាព្រះពុទ្ធអត់ទេបារមីគ្រប់គ្រាន់ហើយប៉ុន្តែត្រូវការព្យាយាមក្នុងបច្ចុប្បន្នហ្នឹងប្រឹងឲ្យអស់ពីលទ្ធភាពទៀតទើបត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធណាអញ្ចឹងយើងមើលទូបែងសំពីអតីតតាំងគ្រប់ក៏ដោយប៉ុន្តែក៏ត្រូវតែព្យាយាមក្នុងពេលបច្ចុប្បន្នមិនមែនឲ្យបន្តោស
អីទម្លាក់លើកម្មផលអីទម្លាក់លើកម្មផលអត់ប្រឹងប្រែងក្នុងពេលបច្ចុប្បន្ននោះទេតកតងជាមួយកំណត់ជាក្នុងកំណត់ជាមនុស្សគឺដោយសារតែយើងម្នាក់ម្នាក់បានសាងហេតុល្អល្អដើម្បីកើតជាមនុស្សនឹងប៉ុន្តែសម្រាប់តែខ្លះពេលដែលគាត់កើតជាមនុស្សហើយដូចចង់និយាយថាលក្ខខណ្ឌរបស់គាត់ដូចរៀងមកទៅគេហៅថាចង់វេទនាជាងកំណើតជាសត្វជាតិអញ្ចឹងព្រះអង្គតើអានឹងដោយសារមូលហេតុអីដែរព្រះអង្គកំណើតជាមនុស្សនេះចង់និយាយថាដូចអាលើកវិជ្ជនកៈមកអញ្ចឹងក្នុងបាលីហៅថាជនកៈកម្មនេះនេះពាក្យជនកៈហើយនេះមនុស្សសាងដែលកើតជាមនុស្សហ្នឹងគឺដោយសារបុណ្យបុណ្យហ្នឹងវាផលិតវិបាកមានន័យផលិតផលឲ្យកើតនៅក្នុងកំណើតមនុស្សអញ្ចឹងកំណើតមនុស្សនេះគឺជាកំណើតដ៏ថ្លៃបំផុតมันងាយកើតទេថ្លៃហ្នឹងកំណើតនោះហ្នឹងងាយកើតទេដែលព្រះអង្គសម្ដែងថាកិច្ចឆោមនុស្សបដិលិភោហ្នឹងពាក្យពុទ្ធតដីកាកំណើតជាមនុស្សជាការក្រក្រប៉ុន្តែយើងថាចុះមិនកើតមកហ្នឹងក្នុងកំណើតដូចញោមសួរមិញយ៉ាមានកំណើតមនុស្សខ្លះហ្នឹងលំបាកជាងសត្វទៅទៀតសត្វវាបានតែសុខតាមផ្លូវកាយអញ្ចឹងមានន័យថាកំណើតរបស់សត្វវាកើតមកដោយអកុសលវិបាកមានន័យជាផលរបស់បាបក៏ប៉ុន្តែនៅក្នុងកំណើតសត្វហ្នឹងសត្វខ្លះដែលកើតជាសត្វមិនមែនសត្វតែគាត់ធ្វើអាក្រក់ទាំងអស់នោះទេគ្រាន់តែឱកាសរបស់គាត់ហ្នឹងដោយសារអវិជ្ជាច្រើនអ្នកតើកើតជាសត្វទេឆាហ្នឹងដោយសារគាត់សម្បូរដោយលោភៈអត់ទៅសម្បូរដោយមោហៈកាងវែងច្រើនអវិជ្ជាច្រើនមិនគាត់ទៅកើតកំណើតទេឆាហ្នឹងប៉ុន្តែជួនកាលអ្នកខ្លះគាត់មានបុណ្យមានអីសំដែរដោយឆ្កែខ្លះទៅកើតជាមួយនឹងឆ្កែរបស់ប្រធានាធិបតីកើតជាមួយនឹងតកោអ្នកមានអញ្ចឹងមានកន្លែងខ្លះគេលក់ឆ្កែហ្នឹងប៉ះអ្នកមានតែញទៅឆាសិសាច់គោឆ្ងាញ់ឆ្ងាញ់រាល់ថ្ងៃហ្នឹងជាងកាលហ្នឹងចង់ស៊ីទៀតដាក់សិរបស់ឆ្ងាញ់ឆ្ងាញ់ជាងមនុស្សមនុស្សខ្លះខំធ្វើការរោងចក្រផងខំស្អីសពគ្រប់ផងសឹងអាហារឆ្ងាញ់ហ្នឹងមិនហ៊ានញ៉ាំទៀតហ្នឹងហើយធ្វើការឲ្យសពគ្រប់ឲ្យសត្វឆ្កែខ្លះដល់ម៉ោងគេដាក់សិឲ្យឆ្ងាញ់ឆ្ងាញ់ហើយកំណើតរបស់គាត់មិនល្អប៉ុន្តែអ្វីដែលឲ្យគាត់ជួបឆ្ងាញ់ជួបរបស់ល្អអីទាំងអស់ហ្នឹងគេងូតទឹកឲ្យគេដាក់សិទឹកក្អូបដេកកន្លែងហ្នឹងស្រួលទៀតអាហ្នឹងដោយសារអីគឺសិតតែដោយសារបុណ្យរបស់គាត់មកដែរអកុសលវិបាកមានន័យថាញ៉ាំងឲ្យគាត់ទៅកើតកំណើតមិនល្អប៉ុន្តែដែលគាត់ជួបសុខជួបមនុស្សល្អជួបម្ចាស់ល្អជួបដែលគេមើលថែគាត់បានល្អហ្នឹងណាគឺជាកុសលវិបាករបស់គាត់ជាបុណ្យរបស់គាត់ដូចឆ្កែខ្លះនៅផ្ទះហ្នឹងគេធ្វើបាបអីចឹងទៅរត់មកនៅវត្តឆ្កែមកនៅវត្តថ្មៃមិនថឹកតែឆ្កែហើយ50-60ឆ្កែហ្នឹងនេះគាត់មកអញ្ចឹងទៅលោកដាក់អាហារឆ្ងាញ់ឆ្ងាញ់លោកសុខគាត់សុខដែរលោកកកោគាត់កកោដែរលោកបាហើឆ្កែបាហើដែរស្មើលោកដែរណាលោកឲ្យរបស់ញ៉ាំអញ្ចឹងមានន័យថាកុសលវិបាករបស់គាត់ដែលគាត់មករកផ្លូវចូលវត្តឃើញហើយលោកដាក់អាហារឲ្យវាញ៉ាំឲ្យវាស៊ីដែរអញ្ចឹងវាមានហេតុផលទាំងអស់វាសិតតែមានហេតុដែលមនុស្សយើងលំបាកហ្នឹងដោយសារកើតមកជាមនុស្សហ្នឹងជុងកាលទៅវាយើងសិក្សាពីកម្មផលទៀតទៅមានបាត់បង់ជាងហ្នឹងអាត្មាមិនមានឱកាសក្នុងការនិយាយច្រើនទេប៉ុន្តែបានលើកឡើងថាមនុស្សយើងហ្នឹងវាកើតជាមនុស្សហ្នឹងល្អហើយប៉ុន្តែនៅមានអកុសលវិបាកមានន័យថាបាបដែលយើងធ្លាប់សន្សំមកហ្នឹងយើងជួនកាលតាមរយៈនៃការរក្សាសិលអញ្ចឹងទៅក៏មកកើតមនុស្សដែរពឹងគាត់អត់ធ្លាប់ទៅទានណា
ចឹងកើតមកចឹងទៅអាយុវែងអត់ឈឺចឹងវែងអាយុ100ឯណោះប៉ិនរស់នៅនឹងបាក់ដោយសារគាត់មានពូជរបស់គាត់នឹងគឺធ្វើតែផ្នែកខាងអប់រំសិលចឹងទៅតែគាត់ខ្វះទៀនគាត់អីចឹងទៅដូចចឹងកើតមកក្រលែមហាមប៉ុណ្ណេះអាយុវែងងាយស្លាប់ឯងនឹងអាយុ100ឯចឹងទៅ90ឯចឹងប៉ិនរស់នឹងវេទនាណាគេដល់ព្រមប៉ុនគេមកដល់ល្អទៀនក៏មានសិលក៏មានភាវនាការអប់រំចិត្តអីផ្សេងផ្សេងច្រើនទៀតសុខភាពផ្លូវកាយក៏ល្អសុខភាពផ្លូវចិត្តក៏ល្អអញ្ចឹងវាចាត់ចែងមកខុសគ្នាកម្មនឹងវាចេះរៀបចំមកអញ្ចឹងតែម្ដងសូមប្រគេនសំណួរមួយថាតើណដ្ឋិកៈទិដ្ឋិ10ហើយនឹងនិយតៈមជ្ឈាទិដ្ឋិ3នឹងខុសគ្នាយ៉ាងដូចម្ដេចដែរគុណចាស់ណាសូមអរគុណអរណដ្ឋិកៈ10នឹងវាស្ថិតនៅក្នុងណាត់ស្ថិតនៅក្នុងផ្នែកមួយនៃនិយតមជ្ឈាទិដ្ឋិនិយតមជ្ឈាទិដ្ឋិកន្លែង10នេះវាចែកមកតែនៅក្នុងណតិកៈទិដ្ឋិទេដែលចែក10នឹងនៅបំផែកពីចំណុចលេខ3ធំនេះហ្នឹងហើយដែលនៅក្នុងនៃបដិសេធថាវាអត់មានហ្នឹងហើយអត់មានបុណ្យអត់មានបាបទេហ្នឹងដូចជាការយល់ថាមេត្តាបិតាគ្មានគុណអីចឹងណាអញ្ចឹងមានន័យថាគាត់បដិសេធថាអត់មានអត់មានគុណទេនៅក្នុងគាត់ហ្នឹងណាអញ្ចឹងកន្លែងហ្នឹងគឺជាផ្នែកមួយនៃនិយតមជ្ឈារដ្ឋិទេគឺជាផ្នែកចូលរបស់ណតិកៈរដ្ឋិបុគ្គលដែលបានឈានឲ្យមានមជ្ឈារដ្ឋិដូចនេះគណៈចង់ឆ្ងល់សួរថាចូលពេលដែលកាត់បានឈានហើយពិចារណាទៅឃើញថាកើតមកជាមនុស្សវាអត់មានហេតុផលអីស្រាប់តែកើតមកថាជាមនុស្សតែម្ដងដូចនេះបានខ្ញុំកណាលសួរថាចូលពេលគាត់កើតមកហ្នឹងកើតមកពីព្រំតែម្ដងឬមួយថាកើតពីពោះម្ដាយមកអញ្ចឹងគ្រូបើសិនណាបើគាត់កើតមកជាកំណើតផ្សេងផ្សេងក៏កើតមកក៏ចាប់តាំងពីតូចរហូតដល់ធំដែរទៅបានគាត់បានចម្រើនឈានទៅសម្រាប់ពេលដែលពិចារណាហ្នឹងគឺពិចារណាទៅអតីតជាតិចារណាទៅអតីតជាតិហ្នឹងចារណាថយក្រោយទៅចារណាអត់ឃើញឃើញត្រឹមតែមនុស្សជាតិមកជាមនុស្សនឹងតែម្ដងអញ្ចឹងឃើញបដិសន្ធិក្នុងពោះម្ដាយមកតែម្ដងអញ្ចឹងមកព្រឹបអត់មានសាងហេតុពីណាបនពីណាបាពីណាមកទេមកកើតក្នុងពោះម៉ែមកតែម្ដងចារណាថយក្រោយវាអត់ឃើញពីព្រោះនៅក្នុងអសញ្ញ័យភពហ្នឹងអាយុវែងណា500កាប់ឯណោះហើយមកកាប់យូរណាអញ្ចឹងហើយបានជាចារណាទៅអត់ឃើញហ្នឹងឯងយើងដូចគ្នាកណាធ្លាប់ឃើញណាសម័យបច្ចុប្បន្ននេះដូចជាយុវជនយុវនារីដែលថាបងប្អូនហ្នឹងអញ្ចឹងចាស់គាត់ពេលដែលថាគាត់កើតមកគាត់មានដូចថាក្រុមគ្រួសារល្អត្រឹមត្រូវធម្មតាសតិបញ្ញាគាត់ក៏អត់មានខ្វះខាតដែរប៉ុន្តែដល់ថាចូលដល់អាយុ18 19អីអញ្ចឹងណាគាត់ដើរផ្លូវខុសដូចថាញៀនឆ្នាំអីអញ្ចឹងរហូតដល់គាត់បាត់បង់សតិបញ្ញាដូចថាទៅជាឆ្កួតអីអញ្ចឹងណាអាហ្នឹងកណាសុំសួរថាតើហ្នឹងជាកម្មចាស់របស់គាត់ដែរឬក៏ជាហេតុថ្មីរបស់គាត់នឹងកត្តាមាន2ផងតិចមកលើកមកអញ្ចឹងថាកម្មរបស់គាត់មកកើតជាមនុស្សហ្នឹងល្អហើយអត់មានអីថាមិនល្អទេ
ប៉ុន្តែអាស្រ័យការសេពគប់ក្នុងបច្ចុប្បន្នអញ្ចឹងបាននៅក្នុងមង្គលសូត្រព្រះអង្គសម្ដែងពីការសេពគប់ហ្នឹងបណ្ឌិតាណញ្ញសេវនអាសេវនាចាក់ពីលែងហ្នឹងមិនសេពគប់បុគ្គលពីលបណ្ឌិតាបណ្ឌិតាណញ្ញសេវនាឲ្យសេពគប់បុគ្គលជាបណ្ឌិតហ្នឹងហើយអញ្ចឹងកំណើតរបស់គាត់ល្អហើយប៉ុន្តែការបច្ចុប្បន្នក្នុងបច្ចុប្បន្នរបស់គាត់ហ្នឹងគាត់ខ្វះការសេពគប់ហ្នឹងហើយអញ្ចឹងបានកតាបច្ចុប្បន្នហ្នឹងសំខាន់ណាស់ខាន់ក្នុងការអប់រំក្នុងការជួយទាញមនុស្សឲ្យមករឿងល្អហ្នឹងសំបីមនុស្សសាងបុណ្យមកច្រើនក៏ដោយប៉ុន្តែបច្ចុប្បន្នហ្នឹងអញ្ចឹងបាននៅក្នុងព្រះអានន្ទលោកពោលជាមួយនឹងព្រះសម្មាសម្ពុទ្ធថាការសេពគប់ហ្នឹងគឺស្មើនឹងពាក់កណ្ដាលនៃប្រមចរិយធម៌របស់ព្រះអង្គព្រះអង្គថាអត់ទេការសេពគប់ហ្នឹងគឺស្មើនឹងសាសនាប្រមចរិយធម៌ទាំងមូលតែម្ដងអញ្ចឹងព្រះអង្គសម្ដែងថាការសេពគប់នេះសំខាន់ណាស់ខាន់មែនតើស្មើនឹងជីវិតទាំងមូលសាសនាប្រមចរិយធម៌ហ្នឹងអត់មានពាក់កណ្ដាលទេគឺស្មើទាំងមូលហ្មងណាអញ្ចឹងបានញាតិញោមដែលមកស្ដាប់មករៀនមកសិក្សាទាំងអស់ហ្នឹងគឺអាស្រ័យការសេពគប់ក្នុងបច្ចុប្បន្នហ្នឹងតែញោមសេពខុសគប់តែខុសទុបីបន់ញោមខំសាងមកល្អអីប៉ុណ្ណាក៏ដោយវាទៅទៅទេអញ្ចឹងបានបងសម្ដែងថាមនុស្សកើតមកងងឹតទៅវិញមនុស្សកើតមកភ្លឺទៅវិញងងឹតណាប្រៀបធៀបមនុស្ស4ប្រភេទណាមានអ្នកខ្លះមកភ្លឺទៅងឹតញញមកងឹតទៅភ្លឺមានទៅភ្លឺទៅងឹតមកភ្លឺទៅភ្លឺមកងឹតទៅងឹតនោះណាមនុស្សយើងកើតមកនោះវាមកដោយល្អហើយបានទៅវិញទៅទេស្អាតដោយសារការសាកគប់ខុសបន់មកនឹងជួយអត់ឈ្នះតែគប់ខុសនឹងទៅអន្តរធានទៅទៅទេយើងទៅតែញៀនឆ្នាំទៅជក់មកអីជាដើមចឹងទៅអញ្ចឹងទៅជាឈួតបាត់បង់ស្មារតីតិមិនគ្រប់អីយ៉ាងទៅណាហ្នឹងហើយហ្នឹងគឺខេតរបស់គាត់ដែលគាត់ខ្វះការសាកគប់ក្នុងបច្ចុប្បន្នខេតតៃតៈល្អហើយតែបច្ចុប្បន្នហ្នឹងវានាំទៅដើរផ្លូវខុសតែណឹងញោមស្មើចង់ដឹងថាដូចថាពាក្យខ្លះគេថាចានយើងប្រពន្ធណាប៉ុណ្ណឹងទុកជាយើងខំរោស៊ីធ្វើការទៅប៉ុណ្ណាក៏វាមិនអាចហួសពីចានរបស់យើងដែរតើរឿងនឹងគូម្ចាស់ជួយបញ្ជូនមកតើហេតុអ្វីតែជាប់តាក់ទងនៅអ្វីខ្លះដែរទី2មានស្ត្រីម្នាក់ហ្នឹងគាត់ជាអ្នកសល់អ្នកទានដែរប៉ុន្តែអត់មានណាចូលចិត្តគាត់ហើយដល់ពេលអញ្ចឹងទៅដូចថាពីហតកណាហ្នឹងទៅជួយគាត់ជួយដឹកគាត់ទៅវត្តជួយសពគ្រប់ទាំងអស់តាំងពីការរស់នៅហើយជូនគាត់ទៅវត្តធ្វើបុណ្យធ្វើទានអីហើយតែគេយកថាកណានឹងជប់ជពាក់កម្មគាត់ពីជាតិមុនបានជាតិនេះត្រូវសងគាត់វិញអីអញ្ចឹងហើយកណាប្រាប់គេថាកណាយកថាកណាមានមេត្តាករណាហើយអាចថាជាកម្មពីជាតិមុនគាត់ជាញាតិចណ្ដាលក៏បានប៉ុន្តែក្នុងជាតិនេះកណាយកថាកណាមានមេត្តាករណាទៅលើគាត់ជួយសង្គ្រោះគាត់តែគេយកថាកណាជប់ជពាក់កម្មគាត់ពីជាតិមុនសូមម្ចាស់ជួយពន្យល់តកតងទៅនឹងចានប៉ុណ្ណាវាប៉ុណ្ណឹងហ្នឹងមានន័យថាយើងខំប្រឹងមិនក៏វាបានតែប៉ុណ្ណឹងព្រោះកម្មចាត់ចែងមកឲ្យយើងបានតែប៉ុណ្ណឹងអាហ្នឹងវាត្រូវហ្នឹងខុសទេព្រោះកាលណាបើយើងសន្សំនៅកម្មមកប៉ុណ្ណាយើងប្រឹងក៏បានតែប៉ុណ្ណឹងប៉ុន្តែយើងមិនដឹងយើងជឿលើកម្មផលដូចស្មានថាយើងមិនឲ្យដេកជឿលើកម្មផលដោយការមិនប្រឹងប្រែងទេហ្នឹងហើយការបន្តបើបហេតុពីមុនមកយើងប្រឹងមកបានប៉ុណ្ណឹងក៏ប៉ុណ្ណឹងទៅយើងសាងហេតុក្នុងបច្ចុប្បន្ននឹងតបន្តទៅទៀតទៅ
បើដឹងថាហេតុបើយើងពីមុនមកវាមិនគ្រប់ទេខំធ្វើបន្តទៀតទៅខំធ្វើសេចក្តីល្អតទៀតទៅហើយព្រមទទួលទៅប្រឹងបានប៉ុណ្ណាក៏ប៉ុណ្ណឹងទៅខាតចំណេញអីយ៉ាងណាក៏ត្រូវតែតស៊ូទៅជំនះទៅហ្នឹងហើយអញ្ចឹងហើយទោះបីមានបានក៏ព្រមទៅចំណេញក៏ព្រមទៅខាតក៏ព្រមទៅក្តីល្អនៅតែធ្វើរហូតអញ្ចឹងទៅអាហ្នឹងព្រមជាមួយនឹងកម្មផលអត់មានឈប់ទេណាធ្វើទៅអញ្ចឹងបានក៏ទទួលព្រមមិនបានក៏មិនកើតទុកហ្នឹងហើយហ្នឹងគឺនៃវាចំណុចសំខាន់ដែលយើងរៀនពីកម្មផលរៀនពីហេតុផលហ្នឹងគឺព្រមទទួលគ្រប់បែបយ៉ាងអញ្ចឹងមួយទៀតដែលថាស្ត្រីណាដូចញោមលើពីរឿងគាត់ធ្វើល្អអីគេមិនចូលចិត្តអីចាដើមអញ្ចឹងទៅហើយបែរជាយើងចូលចិត្តគាត់អីចឹងជួយគាត់អីទៅទាំងបាក់ទាំងអីហ្នឹងហើយវាត្រឹមត្រូវវាសិតតែមានវ័យវ័យទាំងអស់វាសិតតែមានហេតុមានកម្មមានផលអីសពគ្រប់អញ្ចឹងទៅដូចអ្នកខ្លះគាត់សួរអាត្មាឃើញមនុស្សចាស់អាយុ75ឆ្នាំកាជាមួយមនុស្សស្រីអាយុ18ឆ្នាំអីចឹងគាត់ថាកម្មស្អីហ្នឹងមករងកម្មអីជាមួយលោកតាចាស់អីចឹងគាត់សួរកម្មអីមានអ្នកខ្លះសួរអាត្មាអញ្ចឹងហ្នឹងហើយហ្នឹងប្រុសប្រកបគាត់មិនរកដល់រកចាំគាត់ស្រឡាញ់មនុស្សចាស់អីចឹងទៅអាហ្នឹងវាធ្លាប់សន្យាស្នេហាជាមួយគ្នាដល់ឆ្លាប់មុនគ្នាទៅវានៅជាប់កម្មស្មាត់ស្បាយមួយគ្នាសន្យាមួយគ្នាអីចឹងទៅណាវាសិតតែមានហេតុតែមិនមែនស្អីក៏ដោយញាតិញោមសម្លឹងពីកម្មផលទៅគ្រប់រឿងទាំងអស់ក្នុងជីវិតរបស់យើងវាសិតតែមានហេតុអញ្ចឹងតែសំខាន់យើងជួយគាត់នៅអានដោយការអនុគ្រោះដោយមេត្តាចិត្តរឿងថាជាពាក្យកម្មអានឹងវាជាពាក្យកម្មឯស្ពិនសំខាន់ក្នុងយើងបច្ចុប្បន្នហ្នឹងណាតែយើងធ្វើដើម្បីអីហ្នឹងហើយយើងធ្វើដោយការអនុគ្រោះយើងមើលចិត្តរបស់យើងតែចិត្តយើងហ្នឹងមិនចាំដល់ទៅតាល់ទេដូចអ្នកខ្លះចាំម៉ែម៉ែឡប់លើខ្លះម៉ែចាស់ពេកបាក់ពេកបន់ឲ្យតែងាត់គាត់ស្លាប់តែរស់យូរយូរម៉េះហ្នឹងហើយអញ្ចឹងទៅទៀតកូនខ្លះលំបាកពេកមនុស្សចាស់មិនងាយស្រួលមើលថែទេអញ្ចឹងគាត់មិនបានយល់ថាអានຕົកឱកាសគាត់រស់នៅយូរបានបន់បានអីអត់ទេគាត់ទៅគិតមិនឆារដ្ឋឯផ្សេងវិញអញ្ចឹងតែអញ្ចឹងយើងថែមកពីជាពាក្យកម្មគាត់អាហ្នឹងវារឿងអញ្ចឹងហើយជាពាក្យក៏ជាពាក្យទៅប៉ុន្តែសំខាន់យើងបច្ចុប្បន្នហ្នឹងយើងមើលចិត្តខ្លួនឯងមើលដល់ការដឹងគុណមើលដល់ឃើញចំណុចល្អរបស់គាត់មើលដល់មេត្តាករុណាចំពោះគាត់ឃើញគេមិនសូវរាប់អានគាត់ក៏យើងអនុគ្រោះអីចឹងទៅហ្នឹងយើងមើលចិត្តរបស់យើងទៅបើចិត្តយើងល្អគឺល្អហេះហ្នឹងរឿងតៃតាជាប់កម្មមិនអាហ្នឹងជាកម្មចឹងទៅពេលបច្ចុប្បន្នហ្នឹងតែយើងធ្វើដល់ចិត្តល្អដែរឬអត់ហ្នឹងគេចិត្តរបស់ញោមចឹងតែចុះពពុទ្ធលោកជាប់ចម្ពាក់នឹងអីបានជាលោកលះបងសពគ្រប់8យើងទាំងអស់គ្នាក៏ពួកក៏ឆ្លាក់រួចពពុទ្ធគឺវិស័យអ្នកជួយមនុស្សណាអ្នកជួយមនុស្សអញ្ចឹងគេជាការអនុគ្រោះទៅដល់មនុស្សខ្ញុំកណាឆ្ងល់ពីពាក្យថាឧទាហរណ៍ព្រំកំណើតខ្លះមានអាយុ500កាប់ហ្នឹងពាក្យថាកាប់កាប់ហ្នឹងបែរនេះថាម៉េចទៅកូនម្ចាស់ពាក្យថាកាប់គឺជាការកំណត់កាលដល់យូរអង្វែងហ្នឹងហើយជាការកំណត់ការដែលយើងវែងអញ្ចឹងពាក្យថាកាប់ហ្នឹងគឺជាពេលវេលានៃការកំណត់អាយុនៃផែនដីពួកកាប់មានច្រើនណាកំណត់នៃផែនដីផងកំណត់នៃពេលវេលារបស់អាយុរបស់មនុស្សផងអាហ្នឹងអាស្រ័យលើការនិយាយពួកកាប់មានការចែកទៅច្រើនណាអញ្ចឹងពាក្យថាកាប់ទៅទេមានន័យថាជាការកំណត់កាលដ៏យូរមិនអាចរាប់ថាប្រហែលឆ្នាំប្រហែលខែប្រហែលថ្ងៃប្រហែលពាន់ប្រហែលម៉ឺនប្រហែលលានឆ្នាំបានទេ
កាត់ហ្នឹងគឺជាឈ្មោះនៃអាយុដ៏វែងបើនិយាយពីផែនដីលុះត្រាតែផែនដីនឹងឆេះម្ដងទៅបានស្មើហ្នឹងមួយកាប់ទៅ